screen sharing chẳng nên là minimize group chứng minimize ok chẳng đã group về túi bạn ấy hay chẳng đi sat structure nữa sat bị thả sat nó cứ prayog nữa màn bị sentence sat hay structure nó cứ structure nữa chẳng phía xa à là món ở sự khó khăn này bị ông khlê để phía chả là so xí kêu chùm nốt đó so khá khá cơ so khê nữa nè khá chẳng chùm bố được structure nè bị dù hay nâng o nè à là món admin y đế nè structure bị ăn structure rồi à là món bà xanh chùm miên y tiết dừng ăn structure structure ពីព្រោះថាស្រៈទាំងអស់គឺក្នុងភាសាល្មងគឺគេប្រកបហ្មងនៅក្នុងពាក្យមួយហ្នឹងមានស្រៈប្រមាណគេប្រកបចេញទាំងអស់ឲ្យដូចភាសាអង់គ្លេសទេពាក្យច្រើននេះសរសេរមកចោលអត់ប្រកបទេដូចពាក្យ sentence structure យ៉ាង structure យើងមានអសអ៊ីនៅខាងក្រោយអប៉ុន្តែអត់មានប្រកបអីចេញកើតផងបើយើងអត់សរសេរអ៊ីក៏យើងប្រកបជា structure បានដូចទៅគ្នា chúng complex bà dương bọc bề sa làm món bà dương khơi cái túi viên miên là sò e sò ấy dương bọc bề mà từng ọt nữa chúng dương mới tùm rung prayog cặp bữa tới sa manh mầm phật prayog môi để miên này pinh lính nhá chuyện lẽ nó vì tiêm ti ai trào này vì tiêm ti tài protein nhá protein nó ai chai chỉ pì, bờ thiên cứ dương ai nhỉ dây chỉ chmua nữa, có ai chỉ bờ thiên đã chmua nó nam mình nhé, vây mui nữa, rồi có chấm nốt đòi sập niềm đòi bị nhom nhé, quạt niềng nữa, bộ kê ấy, nâng sao ta chỉ bờ thiên đại nữa, mà ta nói cái hai thứ sập niềm nữa, bị pro vi chấm nốt ao ấy niềm, rồi sao ta dương nhỉ dây chmua có thói dương dây chú mua nâng nàm này ạ, dây chú mua công kia. Hay dương ở trong dây thà công kia, vì muốn dương dây đuổi hai thà công kia tập xà ná. Tới giờ trong dây thà công kia tinh ấy tiết đấy, dương dây thà niếng, tinh ấy nâng xà chẳng tờ ná. Chẳng sắp bà niếm kì bà chúm nua niếm cứ chẳng ná. Anh ít đi châu bây giờ có khmai dương đáy ná. Bị khá cặp bất chẳng bàn sắp ngay kì thà kì chong ở dương riêng phía xa chiết dương ở bàn trả ơn đài rưu gầm môn nâng riêng phía xa bỏ tế chẳng ná bố thà kà nà dương chú bạc phía xa dương muối hay chè quay dương có bỏ dương chú bạc ở dương riêng phía xa bỏ tế khỏi cái sưu lệ chẳng bàn tay bà dương ọt chè bê dương riêng phía xa này rút vì nâng ai thẻ thói cao đây vì ai chơi bằng cao nâng vây giờ có khám ai dừng tà lọc màu vinh đây chẳng nâ ok chẳng kệ rìa sạp nâ chẳng bật thiến bốc cho mỗi kệ rìa sạp chẳng bên nâng miên nây pinh linh nâ đôi biệt khi nhóm ưu tiêu hoa thà khi nhóm nhằm khi nhóm đề khi nhóm đào chẳng sắp tầm miên này bình lên nhỉ dương ạ 300 pra cam mà bọt nơi bị cao thế nhé tại bây giờ khá trời ca cam mà bọt đầm bây ở miên này bình lên nhé đầm bây ở miên này bình lên tôi biết nhóm tử về khá miên này bình lên đài khi nhóm tử kì xua thần này anh trong tư xa cho mỗi nhóm ấy nhóm tử nhé dây thả bạc nhóm tử rồi gặp bà sân thì dương ăn ban này là xua thế dương thạc nhóm tự xả nè và thạc nhóm tử vì ăn bình lình rồi ra tại dương tử mình đang chơi tử nè nè rồi bây giờ nó bị trơ ca cầm một bọt nè tại bề khá vì ăn trơ ca cầm một bọt thế tử a là món khai mạch được không tử bị ghê hình ghê hình bạn gây hình dừng xe gây a
H H ចាំទីបាទK G ណាអសោ G G A H A N N បាទចាហិនអញ្ចឹងអង់គ្លេស G E H E N ណា gay hun ណា gay នឹងអសជីណាភាសាល្មង gay បាទបាទ A H នឹងអសH H ណា H hens gay hun ប៉ុន្តែពេលយើងប្រើនៅក្នុងប្រយោគយើងបំបែកទៅតាមសព្ទនាមណាបំបែកទៅតាមសព្ទនាមនីមួយមួយបាទហើយចឹងគេហិនដូចថាដូចសំកតិលោកគ្រូទៅពេលដូចដូចអង់គ្លេស go when ហើយ guns ដល់ពេលអាឡឺម៉ង់ស្ដាយអញ្ចឹងដែរមែនឬក៏មិនលោកគ្រូអូអាឡឺម៉ង់ដូចគ្នាដែរប៉ុន្តែចំពោះអាឡឺម៉ង់គេអត់សូវប្រើ past simple ទេគេប្រើជា present perfect វិញណាដូចពាក្យ gone អញ្ចឹងណាបាទបាទ I have gone to the market អញ្ចឹងក្នុងភាសាអាឡឺម៉ង់គេប្រើប្រយោគ I have gone to the market នឹងជំនួសឲ្យ present simple បាទបាទគ្រូហ្នឹងហើយអញ្ចឹងយើងត្រូវចំណាំឧទាហរណ៍ថាខ្ញុំបានទៅផ្សារខ្ញុំប្រើថា Ich bin auf den Markt gegangen ណា Ich bin auf den Markt gegangen អញ្ចឹងពាក្យ gegangen ហ្នឹងមកពីពាក្យ gehen ហ្នឹងហើយប៉ុន្តែគេហៅថា participle try ណាអានេះដូចអង់គ្លេសគេហៅថា third participle ណា third participle បានន័យថាគេសັບខ្ទង់ទី3ណាតែគេប្រើជាមួយ present perfect បាទបាទអញ្ចឹងពេលយើងចូលមេរៀនជ្រៅយើងនឹងរៀនអំពី present perfect ហ្នឹងនិយាយទៅគេប្រើករណី present perfect ជំនួសឲ្យ past simple សឹងតែ 90% ណាហើយមានពេលខ្លះគេប្រើpass simple ដែរមានពេលខ្លះណាបាទបាទបាទអញ្ចឹងនេះយើងយល់ហើយណាតម្រង2នេះណាមានចងល់អីដែរអត់ទេលោកគ្រូណាអត់ទេអញ្ចឹងខ្ញុំទៅមួយទៀតអញ្ចឹងនេះកិរិយាសព្ទគេហៅថា verb ណា das verb sein ណា sein នេះ verb sein នេះគឺធម្មតាយើងតែងឃើញហើយ verb ទាំងអស់គឺបញ្ចប់ដោយ ending an ណាប៉ុន្តែ verb នេះគឺa e n ណាអត់មាន an នៅកន្ទុយតែ en វិញ sign ណាអានេះជាកិរិយាសព្ទមួយដែលមិនបញ្ចប់ដោយ an ទេហើយជាកិរិយាសព្ទប្រែប្រួលណាអានេះគេហៅថាប្រែប្រួល 100% ហ្មងពីព្រោះវាប្រែប្រួលពីតាំងពីសព្ទនាម is ទៅណាព្រោះកិរិយាសព្ទមួយចំនួនធំគឺប្រែប្រួលតែអំពីជាមួយនឹងគេហៅថាសព្ទនាម RCS ណា RCS he see it ណាអញ្ចឹងវាប្រែប្រួលពីនឹងទៅតិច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 ណាដល់ពេលអានេះប្រែប្រួលទាំងអស់បណ្ដោយចាំមើលយើងឃើញវាខុសគ្នាមិនអានេះ sign ណា sign នេះគេអត់ប្រើទេណាអានេះវាស្មើនឹង verb to be ណា verb to be នៅក្នុងភាសាអង់គ្លេសអញ្ចឹងប្រែថាគឺជាណាគឺឬក៏ជាឬក៏គឺជាណាក្នុងភាសាខ្មែរយើងហើយ to be ឃើញទេ ich bin ណាអញ្ចឹង sign នេះយើងអត់សូវបានប្រើទេប៉ុន្តែមានករណីខ្លះដែលយើងត្រូវប្រើដែរលុះត្រាតែកិរិយាសព្ទនេះវាឈរជាកិរិយាសព្ទដើមណាដល់ពេលដែលយើងប្រើជាមួយនឹងកិរិយាសព្ទជំនួយគេហៅថា modal verb ណា modal verb នៅក្នុងភាសាអង់គ្លេសប្រើជាមួយ modal verb អញ្ចឹងកិរិយាសព្ទ sign នេះនឹងទៅជាទម្រង់ដើមណាឧទាហរណ៍មួយខ្ញុំថា es kann sein ណា es kann sein it can be ឃើញ it can be អញ្ចឹងភាសាអង់គ្លេសដូចគ្នាចឹងពាក្យ be យើងមិនអាចប្រើបានទេនៅក្នុងប្រយោគធម្មតាបើសិនជាវាឈរជាកិរិយាសព្ទចម្បងណាគ
កិច្ចសពចំបងវាមានកិច្ចសពចំបងនិងកិច្ចសពចំនួនតែបើវាឈរជាមួយកិច្ចសពចំនួនឧទាហរណ៍ថាពាក្យ can I can be ណាឬក៏ it can be អញ្ចឹងឃើញ be ហ៎ be វាជាទម្រង់ដើមរបស់វាប៉ុន្តែបើសិននិយាយថាខ្ញុំជាសិស្សអញ្ចឹង I am វិញណា I am student ណាដល់ពេលយើងនិយាយខ្ញុំអាចធ្វើជាគ្រូបង្រៀន I can be student ណាអាឡម៉ង់ដូចគ្នា ich kann Lehrer sein ណា I can be teacher ណា ich kann Lehrer sein ណា ich kann student sein ណាប៉ុន្តែដល់ពេលយើងនិយាយថាខ្ញុំជាសិស្ស ich bin student ណា ich bin student អញ្ចឹង sein អត់បានយកមកប្រើទេណានៅពេលដែលកិរិយាសព្ទនេះចូលជាកិរិយាសព្ទចម្បងណាយល់ទេគ្នាយើងយល់អត់បាត់តណអស់ហេឡូហេឡូលោកគ្រូបាទលឺណាបាទអង្គុយរៀងស្ងាត់ស្មានដាច់ដាច់លោកគ្រូសែនសែនហ្នឹងគឺបកប្រែថាអ្នកត្រូវលោកគ្រូអត់ទេសែនហ្នឹងជាកិរិយាសព្ទប្រែថាគឺជាណាគឺជាអូខេខ្ញុំដាក់នៅក្នុងនេះខ្ញុំបកប្រែថាអ្នកព្រោះពេលហ្នឹងរៀងលឿនណាលោកគ្រូបាទបាទណាយើងច្រឡំណាអានេះជាកិរិយាសព្ទឯណាប្រែថាគឺជាណាបាទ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 កិរិយាសព្ទអញ្ចឹងមានថាស្ដែងហ្នឹងគឺគាត់ក្តោបដូចជាបើសិនជាភាសាអង់គ្លេសវាមានយើងគេមាន am is are អញ្ចឹងដល់ពេលភាសាអាឡឺម៉ង់ដូចជា ben ឯហ្នឹងគឺស្មើពួកហ្នឹងមែនហ្នឹងហើយ bin bis ហ្នឹងគឺដូច am is are អញ្ចឹងណាប៉ុន្តែដោយសារតាឡឺម៉ង់វាមានសព្ទនាមច្រើនទៅវាបំបីច្រើនជាងភាសាអង់គ្លេសណាអានេះស្មើនឹង m ណា bin ណា bin នេះស្មើនឹង m ណាហើយទូនេះស្មើនឹង r ណាស្មើនឹង r ប៉ុន្តែដោយសារតភាសាអាឡឺម៉ង់ពាក្យ u ហ្នឹងវាបែងចែកជា2វាមានទូផងវាមាន c ផងណាចាំមើលមកក្រោមទៀតខ្ញុំចុចទៅមុខទៀតអានេះ rcs ហ្នឹងគឺ he see it ហើយណាបរោះទី3ឯកវចនៈអញ្ចឹងអានេះពាក្យ is ណា rcs is នឹងគឺស្មើនឹង m is ណាអានេះ is របស់ភាសាអង់គ្លេសហើយណាប៉ុន្តែអានេះថែម t ណាមានអក្សរ t នៅពីក្រោយ is ណាបាទហើយ c នេះក៏ u ដែរប៉ុន្តែអានេះគេហៅថាទម្រង់ផ្លូវការណា formal ណា formal formអញ្ចឹងយើងនិយាយជាមួយនឹងមនុស្សដែលមានអាយុច្រើនជាងយើងមិនបានស្គាល់ប្រវត្តិគេច្បាស់លាស់ឬក៏គ្មានភាពជិតស្និទ្ធអីយើងជួបគ្នាដំបូងយើងឬក៏ជាអតិថិជនរបស់យើងនិយាយប្រើពាក្យ C នេះណាប្រើពាក្យ C នេះឧទាហរណ៍យើងសួរគេ V hyphen C ណា V hyphen C តើអ្នកឈ្មោះអីណា V hyphen C ណាពេលយើងរៀននៅមេរៀនមុនហើយទូនេះឧទាហរណ៍ថាយើងសួរគេ wie heißt wie heißt du wie heißt du នឹងគឺយើងមើលទៅបើសិនជាគេអាយុប្រហាក់ប្រហែលយើងដែរមើលទៅក្រាំងក្មេងយើងមិនត្រូវការបញ្ចេញការគេហៅថាការគោរពខ្លាំងណាស់ណាទេយើងក៏អាចប្រើពាក្យទូបានដែរណាអញ្ចឹងយើងជួបគ្នាឧទាហរណ៍នៅសាលាចេះសិស្សដូចគ្នាយើងសួរ wie heißt du ណា wie heißt duអញ្ចឹងគេប្រើពាក្យទូវិញអញ្ចឹងទូហើយទៅស៊ីនឹងដូចគ្នាណាអត្តន័យដូចគ្នា100%តែការប្រើប្រាស់តាមកលៈទេសៈខុសគ្នាណាអញ្ចឹងយើងត្រូវចំណាំអញ្ចឹងទៅណាហើយការបំបែកកិរិយាសព្ទក៏ខុសគ្នាដែរណាការបំបែកកិរិយាសព្ទខុសគ្នាអញ្ចឹងឃើញវាប្រែប្រួលទាំងអស់ហ្នឹងដូចខ្ញុំនិយាយថាវាប្រែប្រួល complete ហ្មងគឺ100%តាំងពីសព្ទនាម is មកណា bin bis អានេះ is អានេះ sin ហើយគេសព្ទដើមដើមដើមមកវាគឺ sin ហ្នឹងគេសព្ទ sin ណាតែពាក្យ do បាទសំតលគូបាទ do ហើយនឹង is see is ហ្នឹងគឺស្មើពាក្យ you មែនទេគូទូនេះហ៎ទូនេះបាទស្មើពាក្យ you ណា
អាក្រុមក៏ស្មើយូដែរតែអាពាក្យ C នេះស្មើនឹងយូណាប៉ុន្តែ LCS នេះគឺ he see it ណាអានេះ he អានេះ she អានេះ it ណាបាទបាទហ្នឹងហើយចឹងបកប្រែដាច់ដាច់ពីគ្នាណាហ្នឹងហើយបាទបាទចឹងអាទូនេះយើងបកប្រែថាប្រែថាអ្នកជាទម្រង់មិនផ្លូវការហើយ C នេះប្រែថាអ្នកដែរទម្រង់ផ្លូវការណាយើងបកចឹងទៅឲ្យដាច់ដលៃពីគ្នាណាប៉ុន្តែដំបូងខ្ញុំរិចកមិនឲ្យយើងប្រើពាក្យ C ទៅដើម្បីនិយាយទៅគ្នាទៅវិញទៅមកណាណាមួយC នេះគឺជាទម្រង់មួយដែលស្រួលក្នុងការបំបីកិរិយាសព្ទពីព្រោះកិរិយាសព្ទផ្សេងផ្សេងនៅពេលដែលវាមកទម្រង់ដើមយ៉ាងម៉េចយើងប្រើជាមួយសព្ទនាម C ហ្នឹងគឺវាទម្រង់ដើមដដែលអញ្ចឹងយើងអត់បាច់ឈឺក្បាលក្នុងការបំបីរោនឹកថាអូ to be ឬក៏កិរិយាសព្ទផ្សេងដូចពាក្យ essence នៃto is ណាអញ្ចឹងអត់បាច់រោនឹកអីអញ្ចឹងទេបើយើងប្រើពាក្យ C ថា C essence អ្នកញ៉ាំណា essence C frühstück សួរថាអ្នកឯងញ៉ាំអាហារពេលព្រឹកនៅណាឥឡូវខ្ញុំទៅទៅជ្រៅពេកហើយឡូយើងប្របាក់យល់បាទណាអញ្ចឹងយើងមើលពាក្យ wear ណា wear sin wear sin ហ្នឹងគឺ wear ហ្នឹងគឺ v ណាពួកយើងណាពួកយើងឬក៏ពួកខ្ញុំណាបានដូចគ្នាពួកយើងពួកខ្ញុំណាខ្មែរយើងដូចប្រើបានណាពួកខ្ញុំវាជាពហុវចនៈដែរណាពួកយើងពួកខ្ញុំអញ្ចឹង wear Guten Morgen Service អី wear sin ណាឃើញ sin និយាយទៅភាគច្រើនសព្ទនាមនេះ C wear ហ្នឹងគឺបំបីដូចគ្នាណាសិនឃើញអានេះសិនដែរណា wear sin ណាដល់ពេល air នេះ air នឹងក៏ប្រើថាអ្នកដែរណាសរុនបាទបាទ air នឹងប្រើថាអ្នកដែរតែជាទម្រង់ plural ណាពហុវចនៈអញ្ចឹង air នេះគឺទម្រង់វាដូចទូអញ្ចឹងណាទូនេះគេហៅថាឯកវចនៈសម្រាប់និយាយទៅអ្នកតែអ្នកម្នាក់ឯងទេណាប៉ុន្តែ air ហ្នឹងគឺអ្នកដែលប៉ុន្តែអ្នកជាទម្រង់ plural ណាពហុវចនៈអញ្ចឹងដូចធរតែខ្ញុំនិយាយថាលើកសិនអ្នកទាំងអស់គ្នាណាបន្តិចសិនvigate as oil vigate as oil we heis air បានអញ្ចឹងដល់ពេលខ្ញុំសួរថា we heis air ដល់ទៀតខ្ញុំសួរថាអ្នកទាំងអស់គ្នាឈ្មោះអីអញ្ចឹងអ្នកទាំងអស់គ្នានឹងត្រូវឆ្លើយម្ដងម្នាក់ម្ដងម្នាក់នៅឈ្មោះទាំងអស់គ្នាហ្នឹងណាអញ្ចឹងអានឹងប្រើក្នុងលក្ខណៈដែលយើងចង់សួរទៅមនុស្សច្រើនណាឧទាហរណ៍ខ្ញុំនិយាយទៅកូនសោះអញ្ចឹងដូចអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំប្រើ air ណាខ្ញុំប្រើពាក្យ airservice ចូលដែរតាឡើងឡាស់ហើយចូលមើល service ហ្នឹងហើយតន់នេះសរុនតន់លោកគ្រូតន់ឯងតន់ហ្នឹងអញ្ចឹងអានឹងដឹងតែ plural ហើយទម្រង់មិនផ្លូវការដែរណាបាទបាទអញ្ចឹងពាក្យ C នេះមួយទៀតសរសេរដោយអក្សរទូចណាកុំច្រឡំគ្នាណា C នេះសរសេរដូចគ្នាបេះបិទតែខុសតែអក្សរទូចនិងអក្សរធំប៉ុន្តែបើសិនជាយើងសេនៅប្រយោគដើមប្រយោគចាប់ដើមបន្ទាត់វានឹងសេអសធំដូចគ្នាណាប៉ុន្តែ C នេះប្រែថា day ណាប្រែថាពួកគេឬក៏ពួកវាណាអញ្ចឹង C sin ការបំបែកកិរិយាសព្ទដូចគ្នាទៀតណាឃើញទេ1 2 3ណា C នេះប្រែថាពួកគេឬក៏ពួកវាប៉ុន្តែនៅពេលដែលយើងរៀនយូរទៅយើងនឹងដឹងថាការនិយាយរបស់គេសំដៅទៅលើអីហើយណាឧទាហរណ៍ថាគេនិយាយពីសត្វមួយវងនៅដើមប្រយោគមុនដល់ពេលក្រោយមកទៀតគេនិយាយថា see sin ឧទាហរណ៍ថា see sin hunde ណាគាត់គឺជាពួកវាគឺជាសត្វឆ្កែអញ្ចឹងយើងដឹងថា see នឹងដល់តួជាពួកវាឬក៏ពួកគេហើយណា see sinអញ្ចឹងនៅមាន C មួយទៀតណា C មួយទៀតគឺ
season ដូចគ្នាអញ្ចឹងពាក្យ see នេះវាមកពីពាក្យ see នេះអញ្ចឹងអានេះ singular អានេះ plural អញ្ចឹងពីរនេះយើងសឹងថា combine ចូលគ្នាក៏បានដែរណាយើងចំណាំថា see ទម្រង់មួយនេះប្រើជាឯកវចនៈផងពហុវចនៈផងណាប៉ុន្តែខ្ញុំដាក់មកសងខាងចេះដើម្បីយើងស្រួលបែងចែកណាថាខាងនេះឯកវចនៈខាងនេះពហុវចនៈណាប៉ុន្តែ C ឥឡូវឡើង4ហ្នឹងណាយើងសល់តែ10នាទីទៀតទេវា Zoom នេះវានឹងបិទណាព្រោះយើងអស់ម៉ោងគេអញ្ចឹងយើងមើលពាក្យនេះ C ដែរណាសរុនពាក្យនេះ C បាទC នេះប្រែថានាងណាឃើញទេ C នាងហ្នឹងគឺដូចគ្នានឹង C នេះប៉ុន្តែការបំបីកិរិយាសព្ទខុសគ្នាអញ្ចឹងនៅក្នុងប្រយោគនៅពេលដែលគេមើលទៅលើកិរិយាសព្ទដែលយើងបំបីគេដឹងថាយើងសំដៅលើនាងឬក៏យើងសំដៅលើពួកគេណាហើយគេមើលតាមស្ថានភាពប្រយោគទៀតគេដឹងថានិយាយពីពួកអ្នកឬក៏ពួកគេណាបាទបាទអញ្ចឹងអាហ្នឹងយើងកុំទៅទៅនេះយើងគ្រាន់តែដឹងសិនទៅណាពេលដែលយើងរៀនមេរៀនជ្រៅទៅយើងនឹងយល់ថាអូការចំណាំរបស់គេគឺវាអញ្ចឹងណានិយាយទៅភាសាអាឡឺម៉ង់ទាមទារឲ្យយើងមានការចំណាំច្រើនណាមានការចំណាំច្រើនធ្វើត្បិតទៅវាបែងចែកមកមានវេយ្យាករណ៍ដើម្បីឲ្យយើងរៀនប៉ុន្តែវាមានករណីលើកលែងច្រើនដែលវាខុសពីវេយ្យាករណ៍អញ្ចឹងវាទាមទារឲ្យយើងចេះរៀនចំណាំខ្លួនយើងណាអញ្ចឹងដើម្បីឲ្យយើងចំណាំអ្វីមួយបានភាគច្រើនគឺយើងត្រូវប្រៀបធៀបជាមួយអ្វីមួយដែលយើងចងចាំរួចទៅហើយឧទាហរណ៍យើងចងចាំអ្វីជាភាសាអង់គ្លេសអញ្ចឹងបើសិនជាអាឡឺម៉ង់មានភាពស្រដៀងចំណុចនឹងមានភាពស្រដៀងនៅអង់គ្លេសយើងប្រៀបធៀបវាជាមួយនឹងភាសានឹងទៅធ្វើឲ្យយើងឆាប់ចងចាំលឿនអញ្ចឹងបានគេនិយាយថាកាលណាយើងចេះភាសាអង់គ្លេសប្រៀបដូចជាយើងចេះពាក្យ 10% នៃភាសាអាឡឺម៉ង់បាត់ទៅហើយពីព្រោះពាក្យដែលគេសិក្សាមើលគឺ 10% នៃភាសាអាឡឺម៉ង់ប្រើពាក្យកំចៃពីភាសាអង់គ្លេសឬក៏ពាក្យភាសាអង់គ្លេសនឹងបានបំបែកចេញពីគេហៅថាដើមរបស់ដើមចមរបស់ភាសាអាឡឺម៉ង់ទៅវិញណាវាមានខ្លះដែលខ្ចីពីអាឡឺម៉ង់យកទៅប្រើវិញហើយអាឡឺម៉ង់ក៏ខ្ចីអង់គ្លេសមកប្រើវិញដែរណាខ្ចីទៅវិញទៅមកនឹងខ្ចីទៅវិញទៅមកដោយពាក្យ guy អញ្ចឹងណា tour guy tour guy អាឡឺម៉ង់និយាយពាក្យ tour guy ដូចគ្នាណាហើយនៅមានពាក្យផ្សេងផ្សេងទៀតដែលនិយាយបញ្ចេញសម្លេងដូចគ្នាបេះបិទហ្មងណាដោយពាក្យ cash នឹងលុយសុតណាលុយសុតគឺអាឡឺម៉ង់និយាយ cash ដូចគ្នាដែរអាឡឺម៉ង់គេសួរថា haben Sie cash តើអ្នកមានលុយសុតទេចឹង cash ដូចគ្នាណាបាទអញ្ចឹងយើងតន់ហ្នឹងពងគេដូចស្ងាត់ពងគេតន់អត់តន់ណាលោកគ្រូបាទខេឡូលបលបងបងរំលឹកមេរៀនឲ្យលោកគ្រូរំលឹកមេរៀនខ្ញុំសួរជំនួសគាត់លោកអត់អីទេយើងជួយសួរគ្នាអញ្ចឹងល្អដែរខ្ញុំគិតថាយើងកាលណាយើងឆ្ងល់យើងចេះខ្ញុំគិតថាបើយើងស្ងាត់ដូចយើងអត់ទាន់វិញទេអត់ទាន់បាននេះតែយើងអត់ទាន់ទាំងអស់ព្រោះកាលណាយើងឆ្ងល់ទេបាននេះតែយើងទាន់ឧទោសតែយើងអត់ទាន់កន្លែង bis មួយបាននេះតែយើងទាន់ bin ហើយណាអញ្ចឹងយើងអាចឆ្ងល់កន្លែងមួយចំណុចពីរចំណុចហ្នឹងតែបើយើងអត់ទាន់ទាំងអស់ខ្ញុំជឿថាយើងអត់រៀនសួរទេព្រោះវាអត់យល់ទាំងអស់អញ្ចឹងណាបាទអូខេអញ្ចឹងយើងទៅមុខទៀតនេះដូចពាក្យ haben ចឹងកិរិយាសព្ទ2ដែលខ្ញុំយកមកបំបែកហ្នឹងវាសិតទៅជាកិរិយាសព្ទដែលសំខាន់ដែលយើងប្រើប្រចាំថ្ងៃអញ្ចឹងណាដូចយើងពាក្យ sein មិញដូចយើងចង់និយាយថាខ្ញុំជាកូនសិស្ស ich bin student ណា ich bin student ដល់ពេលនិយាយមកខ្ញុំវិញថាខ្ញុំអ្នកឯងជាគ្រូបង្រៀន sie sind lehrer ណា sie sind lehrer ចឹងជាមួយយើងថយទៅវិញបន្តិចយើងនិយាយថា sie sind ឃើញទេ
តាមម៉ៅរបស់ខ្ញុំ season lehrer ណា ich bin student ណាខ្ញុំដូចជាមានឧទាហរណ៍នៅខាងក្រោយណាឥឡូវចាំមើលយើងមើលពាក្យ haben សិនណា haben នេះជាកិរិយាសព្ទដូចជាប្រែប្រួលដែរណាប៉ុន្តែវាមិនប្រែប្រួលច្រើនទេ haben នេះគេលុប n ចេញណា ich habe សម្រាប់សព្ទនាម ich ណាដល់ពេល tu បែរជាគេលុប b ទាំង b ទៀតណាលុប b a n នេះចេញគេថា st ណាភាគច្រើនទម្រង់របស់ tu នេះគឺគេថែម st វិញគេទុកគេហៅថា stamm ដើមរបស់កិរិយាសព្ទនឹងលុប ending ចេញគេហៅថាចុងកន្ទុយរបស់កិរិយាសព្ទនឹងគេថែម st ប៉ុន្តែគេករណីត្រង់នេះវាជាកិរិយាសព្ទប្រែប្រួលដែរអញ្ចឹងវាអត់រក្សានៅដើមរបស់កិរិយាសព្ទទេគឺនៅក្នុង form 2នេះគេលុបទាំង b ទៀតណោះលុបទាំង b ហើយគេថែម st មកទៅជា tu has ណា tu has អញ្ចឹងត្រង់ចំណុចទៅនឹងយើងត្រូវចំណាំណាវាអត់មានរូបមន្តទេគឺយើងដឹងថាវា tu has អញ្ចឹងទៅណាត្រូវតែចំណាំដល់ពេល rcs ណាទៅជា hat ណា hat hat ឃើញទេបាត់ b ដូចគ្នាគេថែម t មកវិញណា t hat ដល់ពេល c រក្សាទម្រង់ដដែល haben ណាតនេះសរុនគង្គាតនណាពីព្រោះចំណាំលោកគ្រូបាទសម្រាប់ទម្រង់2នេះចំណាំទៅប៉ុន្តែអានេះយើងបំបែកតាមរូបមន្តយើងមកណា ich habe ណាយើងលុបតា n ទេ ich habe ពីទៅ sie haben sie haben គឺនៅដដែលណាអត់បំបែកទេចំពោះសព្ទនាម sie នេះណា we haben ដូចគ្នា sie haben ណាយើងឃើញទេពាក្យ sein មិញទៅជា season ណា season អញ្ចឹងវាប្រែប្រួល 100% ណាប្រែប្រួល 100% គ្រប់សព្ទនាមទាំងអស់ប៉ុន្តែកិរិយាសព្ទនេះគឺអត់បានប្រែប្រួល 100% ទេអញ្ចឹងចំពោះសព្ទនាម see វារក្សាទម្រង់ដដែល see haben យើងទៅមុខទៀតចាំមើលដល់ពេល where ពួកយើងនោះក៏ haben ដែរណានិយាយទៅសម្រាប់ form របស់ពហុវចនៈភាគច្រើនមានភាពងាយស្រួលដោយសារតែយើងអត់បាច់ចាំបំបែកកិរិយាសព្ទទេគឺកិរិយាសព្ទវារក្សានៅទម្រង់ដដែលដូចពាក្យ we c ហ្នឹងដឹងថាដូចគ្នាហ្មងការបំបែកវាគឺនៅទម្រង់ដើមដូចគ្នាដល់ពេលខុសតើ air មួយទេ air នេះ air hopped នេះគេមកពាក្យ to នេះណាប៉ុន្តែ air នេះគឺ plural ណាពហុវចនៈ air hopped អញ្ចឹងតើនេះក៏យើងត្រូវចំណាំប៉ុន្តែចំពោះ air មួយ air នេះគឺរក្សានៅគេហៅថាដើមរបស់កិរិយាសព្ទណាគេហៅថា verb stamm ណាដើមរបស់កិរិយាសព្ទឃើញនៅ b ឃើញរក្សានៅ b គេលុបតា an គេទុក hub រួចគេ time t មក air hubbed ចាំមើលកិរិយាសព្ទផ្សេងក៏ដូចគ្នាដែរពេលយើងរៀនទៅមុខទៀតយើងចាំចំណាំមើលណាការបំបែក air ហ្នឹងគឺនៅដដែលណាគឺរក្សាទម្រង់ verb stamm ហើយនឹង time ចុងកន្ទុយនេះតាមរូបមន្តគឺ t ណា t ឬក៏ a t តាមកិរិយាសព្ទខ្លះអញ្ចឹង c ណា c នេះពួកគេពួកវាគឺ haben ទម្រង់នៅដដែលណាដូចគ្នាអញ្ចឹង c នេះមួយទៀត plural នេះក៏ haben ដូចគ្នាដែរណាអញ្ចឹងពេលយើងកាន់តែខោចសល់តែមួយនាទីជាងទៅទេអញ្ចឹងពាក្យ essen ណា essen នេះពាក្យញ៉ាំណាញ៉ាំនេះក៏ប្រែប្រួលដែរណា ich esse du isst ណាទៅពេល rcs ក៏ isst ដែរដូចគ្នាណាឃើញទេតើនេះតើនេះដូចគ្នាអានេះត្រូវចំណាំដែរណាអញ្ចឹង csn នៅទម្រង់ដដែលអានេះកិរិយាសព្ទប្រែប្រួលដែរតែវាអត់ប្រែប្រួល 100% ទេណាអត់ដូច verb sein ទេអកិរិយាសព្ទដែលប្រែប្រួល 100% នោះក៏មានចំនួនតិចដែរមិនសូវមានច្រើនទេណាហើយវា essen ណាខ្ញុំទៅលឿនបន្តិច air ទៅជា s ឃើញទេ air នឹងរក្សា verb stamm នៅដដែលគេលុបតា an គេទុកអាពាក្យ s ហើយគេថែម t ឃើញទេវាអត់ប្រែប្រួលដោយអា tu នេះទេណាអញ្ច
chừng C, C essen, C ni tiết essen được kia nè. Chừng em tự lươn tới chứ nè. Tự trinken ní, có việc mùi đấy. Còn tại dương ọc bê lấy. Chừng dương mơ ủ tự hó, ich esse, nhóm nhắm, C essen, nhóm nhẹ nhằm C essen, ich trinken nâng cứ nhóm phật. Hay si trinh khẩn nâng nẹ phật nế subject bốc cho mùi nâng